ានរ៉ែធម្មជាតិនៅពេញក្នុងដីញ៉ាំផងមកមិនប្រាប់ណាចង់បានចំឡាក់ប្រាសាទក្បូរក្បាច់រចនាបុរាណចាស់ចាប្រាប់ខ្មែរគ្រប់ប្រាំប្រាំព្រាំងវិហារខ្មែរយើងញ៉ាំសាទុំជាដំណាងជាកម្ពុជាឥឡូវបានចូលគ្រប់សង្ឃជាតិបានដឹងគ្រប់គ្នាប្រាសាទអង្គរនិងព្រះវិហារយើងរួមរងគ្នាកាពីឲ្យបានបើខ្មែរបែកបាក់ខ្មែរបាត់ទឹកដីប្រទេសដទៃនេះឆ្លៀនពៀនរំខានខ្មែរយើងសាមគ្គីទៅបានសុខសានជាតិយើងកាន់កាន់លូតលាស់ជាគី